ហេតុអ្វីពេលខ្លះវាអាចធ្វើឲ្យខ្ញុំសប្បាយចិត្តហើយនឹងពេលខ្លះធ្វើឲ្យខ្ញុំក្រៀមក្រំចិត្តសប្តាហ៍នេះខ្ញុំមានស្រឡាញ់នារីម្នាក់ខ្ញុំតែងនឹកគេជារៀងរាល់ថ្ងៃខ្ញុំមិនដឹងថាបណ្ដាលមកអំពីមូលហេតុអ្វីទេនារីម្នាក់នឹងតែងតែធ្វើល្អជាមួយខ្ញុំជារឿយគេតែងជួយបញ្យល់ណែនាំខ្ញុំគណៈពេលដែលខ្ញុំមានបញ្ហាស្មុគស្មាញរឿងការងារក៏ដូចជាការសិក្សាពេលខ្លះខ្ញុំបាននិយាយពាក្យមិនសូវសមរម្យជាមួយនាងតែនាងនៅតែនិយាយល្អមករកខ្ញុំដដែលខ្ញុំពិតជាអាណិតនាងមែនលោកគ្រូនាងបានលះបង់ច្រើនណាស់រហូតដល់ហ៊ានប្រឆាំងជាមួយនឹងឪពុកម្ដាយដែលបង្ខំនាងឲ្យរៀបការជាមួយអ្នកផ្សេងទៀតផងនាងបានប្រាប់ខ្ញុំថាអ្វីៗដទៃទៀតអាចធ្វើតាមគាត់ទាំងពីរអ្នកបានប៉ុន្តែការរើសគូសកលគឺនាងត្រូវតែរើសដោយខ្លួនឯងប្រសិនណាបើពួកគាត់បង្ខំខ្លាំងនាងមានតែផ្លូវម្យ៉ាងគត់គឺបញ្ចប់ជីវិតខ្លួនឯងប្រសិនបើនាងស្លាប់ខ្ញុំពិតជាមានវិបដិសារីមួយជីវិតមិនខានតើខ្ញុំគួរធ្វើយ៉ាងណានឹងសូមលោកគ្រូមេត្តាជួយបញ្យល់ដល់ខ្ញុំបាទផងមានតែលោកគ្រូម្នាក់គត់ដែលអាចជួយខ្ញុំបានសូមលោកគ្រូអធិស្ឋានប្រសិនបើមានការខុសឆ្គងដោយប្រការណាមួយសំណាងឈ្មោះសំណាងចឹងណារឿងស្នេហាហ្នឹងកុំតែស្រឡាញ់ទៅមានរឿងអីណាកើតជារឿងស្រឡាញ់គ្នាហ្នឹងហើយអានេះខ្លាំងនឹងអាណិតណាខ្លាំងខ្ញុំពិតជាអាណិតនាងមែនណាខ្លាំងអាណិតដូច្នេះវានៅក្នុងចិត្តរបស់យើងក្តីស្រឡាញ់ហ្នឹងវានៅក្នុងចិត្តណាហើយណាមួយម្ដាយរបស់កូនស្រីនោះមិនពុកម្ដាយនោះមិនជាព្រមព្រៀងអីផងទេណាចង់ឲ្យរៀបការអីជាមួយអ្នកដទៃផ្សេងតាមដែលគាត់ខំស្រឡាញ់ខំចិញ្ចឹមខំទំនុកបំរុងមកហ្នឹងគឺគាត់ចង់គ្រប់គ្រងរហូតអញ្ចឹងធម្មតាចិត្តម៉ែឪចឹងណាហើយនាងស្រីឯណោះក៏មិនព្រមណាដោយមកស្រឡាញ់សំណាងឯនេះណាស្រឡាញ់អើយស្រឡាញ់សំណាងស្ដីឲ្យខ្លះក៏នៅតែល្អមករកចឹងទៅហើយចឹងទៅធ្វើឲ្យសំណាងហ្នឹងរឹតតែបាក់ចិត្តរឹតតែរលួយចិត្តហ្នឹងទៅទៀតណាណាត់ហ្នឹងរឿងហ្នឹងវាចឹងឯងចឹងណាឲ្យលោកគ្រូជួយយ៉ាងម៉េចណាមកគិតឲ្យលោកគ្រូជួយយ៉ាងម៉េចវាអត់មានកន្លែងឲ្យជួយណាជួយបើតើយើងធ្វើកើតណាធុនេះសំណួរចឹងណាឲ្យលោកគ្រូជួយយើងធ្វើកើតឬអត់ហ่าយើងឃើញថាចំណុចហ្នឹងវាមានបញ្ហាទំនាស់អំពីមេដាបិតាខាងស្រីណាមិនមែនតែប៉ុណ្្នឹងទេច្រើនទេណាច្រើនគ្នាដែរដែលមានវិបត្តិរឿងហ្នឹងហើយមកប្រាប់ដល់ខ្ញុំហ្នឹងហើយមានអ្នកទំនងរឿងរ៉ាវតាមវិទ្យុតាមណាទស្សនាវដ្តីរឿងស្អីវិបត្តិស្នេហាហ្នឹងមាន
ការដោះស្រាយអីចឹងហើយណាហើយដល់មកជាមួយគ្នានឹងផ្លូវធម៌ហ្នឹងឲ្យដោះស្រាយទៅតល់តែយើងប្រព្រឹត្តបរិបត្តិតាមព្រះធម៌ណាវាមិនមែននៅលើលោកគ្រូទេមិនមែននៅលើខ្ញុំទេនៅលើព្រះធម៌យើងតើព្រមបរិបត្តិតាមព្រះធម៌ហ្នឹងព្រោះសេចក្តីស្រឡាញ់ហ្នឹងវានៅក្នុងចិត្តយើងតើណាវាមិនមែនជារបស់អីមួយនៅខាងក្រៅដែលយើងចាំបាច់ទៅស្វែងរកយកមកដោះស្រាយទេវានៅក្នុងចិត្តរបស់យើងណាតាមពិតសេចក្តីស្រឡាញ់ហ្នឹងមិនមែនប្រកាសជាថាព្រមព្រៀងគ្នាទៅរៀបការទៅម៉ែឪព្រមទៅហើយបានសេចក្តីសុខទៅនោះទេវាមិនមែនប្រកាសជាចឹងទេចឹងណាវានៅបញ្ហារាប់រយមុខមកតាមក្រោយទៀតណាវាមិនមែនមានបញ្ហាត្រឹមតែចាប់ផ្ដើមដំបូងចឹងទៅនោះទេណាចឹងយើងកុំទៅទុកចិត្តអីចំពោះសេចក្តីស្រឡាញ់នឹងទាំងស្រុងទៅថាចាំបាច់ត្រូវតែឲ្យបានខាងសេចក្តីស្រឡាញ់នោះយើងជឿលើកុសលគឺអាចជួយយើងបានទាំងពីរនេះណាអាចជួយយើងបានទាំងរឿងដែលកើតទុកមកពីសេចក្តីស្រឡាញ់ក៏ថាយើងត្រូវដោះស្រាយចំពោះសេចក្តីស្រឡាញ់ដែលមាននៅក្នុងចិត្តរបស់យើងនឹងទៅហើយត្រូវជឿទុកចិត្តចំពោះសេចក្តីល្អណាក្នុងលោកនេះមិនមានអ្វីដែលឲ្យមកល្អជាងសេចក្តីល្អទេដែលល្អជាមួយនឹងយើងណាស្មោះត្រង់ណាបើយើងត្រូវស្មោះត្រង់ជាមួយនឹងសេចក្តីល្អវិញបានដោយប្រការណាយើងខំប្រឹងស្មោះត្រង់ទៅខ្សែគប់ទៅណានៅជាមួយនឹងសេចក្តីល្អទៅហើយជាមួយគ្នានឹងនាងឯណោះដែលយើងគិតថាណិតដោយសារថាចេះតែស្រឡាញ់មកនឹងសំបីម៉ែឪនឹងគៀបសង្កត់អីយ៉ាងណាចង់ឲ្យរៀបការជាមួយអ្នកផ្សេងអីយ៉ាងម៉េចហ្នឹងមិនព្រមនៅតែស្រឡាញ់យើងហ្នឹងអារឿងហ្នឹងឯងវាធ្វើឲ្យយើងនឹកអាណិតទៅរត់តែស្រឡាញ់ដល់នោះណាវាចិត្តតែមានរឿងអញ្ចឹងណាប៉ុន្តែកុំឲ្យទុកចិត្តថាសេចក្តីស្រឡាញ់ហ្នឹងអាចឲ្យសេចក្តីសុខដល់គ្នានឹងគ្នាវាមិនមែនថាសេចក្តីស្រឡាញ់ហ្នឹងនាំមកនៅសេចក្តីសុខទេតាមពិតវានាំមកសេចក្តីទុក្ខតាំងពីដំបូងហ្នឹងទៅហើយនេះណាដែលមានទុក្ខសពថ្ងៃហ្នឹងទាំងប្រុសទាំងស្រីហ្នឹងមកពីសេចក្តីស្រឡាញ់ហ្នឹងហើយតើណាយើងមិនដឹងថាសេចក្តីស្រឡាញ់ហ្នឹងនាំឲ្យយើងកើតទុក្ខទេហើយយើងមិនអាចដើម្បីរំសាយសេចក្តីស្រឡាញ់នឹងចេញបានគឺយើងកុំទៅសង្ឃឹមថានឹងបានសេចក្តីសុខប្រកបទៅជាក្នុងរឿងសេចក្តីស្រឡាញ់នឹងនោះណាវាមានការហួងហែងវាមានបញ្ហាវាមានសេចក្តីទុក្ខលំបាកច្រើនយ៉ាងទៀតជាមួយគ្នានឹងសេចក្តីស្រឡាញ់ហ្នឹងវាមានការហួងហែងជាមួយគ្នានឹងសេចក្តីស្រឡាញ់វានាំមកនៅបញ្ហាក្នុងជីវិតហ្នឹងច្រើនមកទៀតនឹងចឹងឯងចឹងក្នុងលោកនេះក្នុងជីវិតនេះមានសេចក្តីល្អណាបើថាយើងចង់ឲ្យលោកគ្រូជួយយើងត្រូវដឹងថាសេចក្តីល្អហ្នឹងពូកែស័ក្តិសិទ្ធិណាស់ជាជំនួយសម្រាប់ជួយឲ្យជីវិតរបស់យើងមានសេរីភាពឡើងគឺយើងបញ្ចូលសេចក្តីល្អមកទៅហើយជាមួយនឹងនាងឯនោះក៏អញ្ចឹងដែរបញ្ចូលសេចក្តីល្អទៅវិញទៅដីល្អចិត្តល្អដែលជាបុណ្យជាកុសលនោះក្នុងជីវិតនឹងអញ្ចឹងទៅវាមិនមែនចាំបាច់អីតើតែថាមករៀបការជាមួយគ្នាបានគ្នាជាប្តីប្រពន្ធនឹងបានរស់បានបើមិនបានរៀបការទេត្រូវតែសម្លាប់ខ្លួនអីនោះវាមិនមែនជាពិធីដោះស្រាយដើម្បីឲ្យយើងបានរួចអំពីសេចក្តីទុក្ខទៅនោះទេណាយើងអាចមានមេត្តាដល់គ្នាបានណាមេត្តាជាកុសលចឹងមេត្តាជាកុសលបើយើងពិតជាស្រឡាញ់គ្នាមែនយើងត្រូវជួយឲ្យគ្នានឹងគ្នានឹងបានសេចក្តីសុខណាអាហ្នឹងបើយើងពិតជាស្រឡាញ់ដោយស្មោះ
ត្រូវជួយឲ្យគ្នានឹងគ្នានឹងបានសេចក្តីសុខអញ្ចឹងដែលអាចបានសេចក្តីសុខទៅនឹងគឺយ៉ាងម៉េចគឺត្រូវតែចម្រើនកុសលនៅក្នុងចិត្តសន្តានរបស់ខ្លួនហ្នឹងត្រូវតែចម្រើនកុសលបានរស់សេចក្តីសុខឃើញចឹងយើងមានកុសលធម៌ចម្រើនឡើងកុសលក៏នាំមកនៅបញ្ញាណាហើយសេចក្តីល្អដែលចម្រើនឡើងច្រើនឡើងក្នុងជីវិតរបស់យើងក៏បានរួមសមាគមជាមួយនឹងមនុស្សល្អទាំងឡាយទាំងពួងទៀតផងចុះចូលជាមួយសប្បុរសចុះចូលជាមួយអ្នកល្អដោយសារយើងបានប្រព្រឹត្តល្អជាទីរាប់អានជាទីហៅរកនៃមនុស្សល្អទាំងឡាយជួយឲ្យយើងបានសប្បាយចិត្តក្នុងការរស់នៅយើងក្រេបយករសជាតិនៃសេចក្តីល្អនឹងឯងមកជាសេចក្តីសុខក្នុងជីវិតណានេះគឺមានពន្លឺរស្មីក្នុងដំណើរជីវិតរបស់យើងទៅទាំងយើងកុំឲ្យជ្រុកងប់នៅតែក្នុងរឿងស្នេហារឿងសេចក្តីស្រឡាញ់អីហ្នឹងតើវាបានទៅជាស្អីទីបំផុតទៅហ្នឹងយើងយកអីបានក្នុងសេចក្តីស្រឡាញ់ក្នុងសេចក្តីស្នេហាហ្នឹងវាគ្រាន់តែជាការរំភើបចិត្តជាការតម្រើកចិត្តរបស់យើងអញ្ចឹងទៅទេជួនកាលក្តីស្រឡាញ់ក្តីអាណិតហ្នឹងវាត្រូវបាត់ទៅវាត្រូវសាបសូន្យអស់ទៅកើតទៅជារឿងស្អប់គ្នាកើតទៅជារឿងតោះចិត្តតោះអធិស្ឋ័យគ្នាអញ្ចឹងទៅវិញទេវាមិនមែនប្រកាសជាថាក្តីស្រឡាញ់នឹងវាថិតថេរនៅក្នុងចិត្តជារៀងរហូតទៅនោះទេប៉ុន្តែពេលដែលកំពុងស្រឡាញ់នឹងវាអញ្ចឹងឯងណាបើមិនបានគ្នាទេនឹងត្រូវណាពលិកម្មនឹងត្រូវធ្វើអ្វីណាដើម្បីសម្ដែងនៅការស្មោះចំពោះសេចក្តីស្នេហាអីហ្នឹងតាមពិតវាប្រកបជាមួយគ្នានឹងមោហៈណាការវង្វេងណាលោភៈវាកើតជាមួយមោហៈហ្នឹងតែការវង្វេងហ្នឹងអញ្ចឹងយើងចម្រើនសេចក្តីល្អក្នុងចិត្តរបស់យើងវិញទៅអាចជួយខ្លួនយើងរួចបានចឹងណាយើងដឹងថាសេចក្តីស្រឡាញ់ការជាប់ជំពាក់នាំឲ្យយើងកើតទុក្ខរៀងខ្លួនចាប់ពីឥឡូវហ្នឹងទៅហ្នឹងសេចក្តីស្រឡាញ់ហ្នឹងវាជាអកុសលទេយើងកុំទៅគ្រប់គ្រងណាកុំទៅហៅរស់ណាឲ្យជួយដើម្បីឲ្យយើងបានសម្រេចនៅសេចក្តីស្នេហាហ្នឹងនោះវាជាអកុសលក្នុងជីវិតរបស់យើងទេណាវាមិនមែននាំយើងទៅរកភាពចម្រុងចម្រើនទៅដោយការរួចផុតចាកទុក្ខចម្រុងចម្រើនទៅដោយគុណធម៌ចម្រើនទៅដោយសេចក្តីល្អទេដែលយើងបានកើតមកជាមនុស្សនេះនោះណាជួបនឹងពុទ្ធសាសនាទៀតណាសពបើគ្រាន់តែស្នេហាមិនចាំបាច់កើតមកជាមនុស្សសត្វក៏វាស្នេហាគ្នាបានដែរវាមិនទៅក្រអីទេអីក៏យើងស៊ូស្លាប់រស់ព្រោះតែស្នេហាហ្នឹងវាមិនក្រអីឥឡូវយើងកើតមកមានធម៌ពុទ្ធយើងបានជួបធម៌ព្រះអង្គហើយយើងត្រូវតែបែរងាកមករកសេចក្តីល្អទាំងគុណធម៌ដែលអាចអប់រំបានដែលអាចសន្សំបាននេះណានឹងបើថាទេយើងវាជាប់ទៅដោយក្តីស្រឡាញ់គ្នាអញ្ចឹងហើយចឹងទៅបើថាវាមិនអាចសម្រេចបានជាអាពាហ៍ពិពាហ៍អីទេក៏យើងនៅរាប់អានគ្នាអញ្ចឹងទៅធ្វើបំពេញបុណ្យកុសលអីចឹងទៅចម្រើនមេត្តាចម្រើនករុណាអីឲ្យដល់គ្នានឹងគ្នាធម្មតាទៅក្នុងជីវិតនឹងឲ្យតែគុណធម៌ឲ្យតែសេចក្តីល្អចម្រើនឡើងរស់នៅតាមរបៀបហ្នឹងក៏សុខសប្បាយដែរចឹងមិនបាននៅសេចក្តីស្នេហាជាភរិយាស្វាមីក៏នៅក្នុងភាពជាមិត្តហ្នឹងក៏ល្អណាស់ហើយចឹងចម្រើនកុសលពេលតែមិត្តហ្នឹងវាស្ថិតនៅក្នុងមេត្តាចិត្តទៅវិញទៅមកចម្រើនបុណ្យកុសលជាមួយគ្នាណាហើយយើងត្រូវយល់ថាសេចក្តីស្រឡាញ់ហ្នឹងវាជាលោភៈទេចឹងកុំជំរុញកុំបង្ខំណាកុំឲ្យវាចេះតែច្រើនទៅនោះកុសលធម៌មិនក៏យើងមិនគិតឲ្យចម្រើនទៅវិញណាអានឹងសភាពនៃរឿងរ៉ាវខាងក្រៅហ្នឹងវាអញ្ចឹងហើយខ្ញុំជម្រាបឲ្យបានជ្រាបទៅគឺថាវាស្ថិតនៅលើសេចក្តីស្រឡាញ់ហ្នឹងដែលវាធ្វើឲ្យយល់ឃើញថាអ្វីហ្នឹងសំខាន់សម្រាប់ជីវិតយើងណាស់
แต่ตามเป็ดคือvề nơiเลยจัดទេvề nơiក្នុងចិត្តដែលយើងស្រឡាញ់ទេបើយើងខំជាយាមបំពេញបុណ្យកុសលឲ្យច្រើនចូលមកជំនួសឲ្យយើងចេះត្រេកអរជាមួយនឹងកុសលទៅអ្វីៗខាងក្រៅវាដូរផ្លាស់ហើយទៅតាមសភាពនៃចិត្តណាអាហ្នឹងអញ្ចឹងទេណាវាមិនមែនថាអ្វីៗខាងក្រៅហ្នឹងវាប្រកបចាំបាច់ជាណាត្រូវតែឲ្យយើងនឹងស្រឡាញ់ត្រូវតែឲ្យយើងនឹងបាននៅជាមួយគ្នាជាភរិយាស្វាមីអីទៅនោះទេវាអត់មានមកពៀបសង្កត់មកតម្រូវអីឲ្យយើងត្រូវតែទៅអញ្ចឹងទេវានៅលើចិត្តអញ្ចឹងបើយើងដូរផ្លាស់បង្វែរទិសដៅពីរឿងស្រឡាញ់គ្នាជាលោភៈដូរពីតណ្ហានឹងឲ្យមកជាការចម្រើនមេត្តាចម្រើនកុសលបំពេញសេចក្តីល្អចេះធ្វើទានចេះសមាទានសិលសមាទានឧបោសថជាមួយគ្នាទៅវិញមើលណាជាការរីករាយក្នុងបុណ្យកុសលជាមួយគ្នាទៅហើយវាមានចាំបាច់តើតែយើងនៅជាមួយគ្នាអីចឹងក្នុងជីវិតនេះនោះនឹងប៉ុណ្ណឹងឯងទៅតើតែយើងជួយខ្លួនឯងណាជួយខ្លួនឯងនៅក្នុងកិច្ចបរិបត្តិចឹងទៅយើងនិយាយគ្នាទៅណាយើងនិយាយគ្នាជាមួយនាងដែលយើងអាណិតនោះហើយទាំងនាងដែលស្រឡាញ់យើងនិយាយគ្នាទៅថាយើងស្រឡាញ់គ្នារស់សេចក្តីសុខឲ្យគ្នាកុំឲ្យរស់សេចក្តីទុក្ខឲ្យគ្នាអញ្ចឹងគឺមានវិធីដោះស្រាយនៅក្នុងជីវិតនេះគឺមានតែយើងបែរងាកមករកសេចក្តីល្អនឹងឯងកាត់បន្ថយសេចក្តីស្រឡាញ់ដែលទាមទារឲ្យតែនៅបានជាមួយគ្នាហ្នឹងកាត់បន្ថយអាហ្នឹងដោយសេចក្តីល្អហើយយើងនឹងឃើញថាអូពន្លឺរស្មីនៃជីវិតដែលរស់នៅជួបជុំគ្នាដោយសេចក្តីល្អនេះពិតជាប្រសើរជាងទាំងណាក្នុងភាពជាមិត្តរស់នៅបានសុខសប្បាយជាមួយគ្នារហូតទៅមិនមានការឆ្លោះប្រកែកតោះតេងគ្នាងងក់អីតាមពិតរឿងដែលមកនៅជាមួយគ្នាញ៉ាំញ៉ៃរាល់ថ្ងៃហ្នឹងវាសិតតែមានរឿងងងក់រឿងតោះរឿងមិនពេញចិត្តខុសចិត្តខុសអធ្យាស្រ័យអីគ្នាជាធម្មតាទៅចឹងទេវាមិនមែនចេះតែដូចភាពផ្អែមល្ហែមពីដំបូងដែលមិនតាន់បានមកនៅជាមួយគ្នាទេដូចយើងទទួលទានអំពីគុលដេញទៅរចុងអញ្ចឹងវាផ្អែមបាននៅដំបូងយូរទៅវាសាបហើយណាវាសាបផ្លែមទៅដល់ស្លឹកមុតរមាត់ទៀតផងចឹងរឿងការដែលយើងស្រឡាញ់គ្នាហ្នឹងរឿងកាមគុណហ្នឹងវាទៅរកអញ្ចឹងណាហើយយើងត្រូវខាតជីវិតច្រើនណាដើម្បីយើងរស់នៅដើម្បីយើងណាប្រជែងគ្នាជាមួយនឹងលោកនេះយើងត្រូវខាតពេលទៅច្រើនណាស់ដូច្នេះបើយើងយកឱកាសនឹងឯងមកបំពេញបុណ្យកុសលជាមួយគ្នាណាគឺបានល្អហើយប្រសើរហើយចឹងណាធ្វើបុណ្យជាមួយគ្នាប្រទានជាមួយគ្នារក្សាសិលជាមួយគ្នាដាប់ធម៌រៀនធម៌ជាមួយគ្នាណាយើងនាំគ្នាខ្សែគប់ជាមួយគ្នានឹងកុសលទៅវិញមើលនេះជាពន្លឺរស្មីនៃជីវិតហើយឲ្យតែយើងប្រព្រឹត្តបរិបត្តិបានហើយនាំឲ្យបានសេចក្តីសុខដល់គ្នានឹងគ្នាជាសេចក្តីសុខពិសេសសេចក្តីសុខដែលមានប្រយោជន៍សេចក្តីសុខដែលសប្បុរសសរសើរទាំងដែលយើងក៏ឃើញសេចក្តីសុខហ្នឹងសំខាន់សម្រាប់ជីវិតរបស់យើងទៀតផងអាហ្នឹងដូច្នេះយើងកុំទៅបដូរស្លាប់រស់អីជាមួយនឹងសេចក្តីស្នេហាហ្នឹងនោះអត់ប្រយោជន៍ទេខាតពេលទេណាហ្នឹងហើយបើថាវាធម្មតាដូចគេដូចឯងម៉ែឪអីរៀបចំទុកដាក់អីឲ្យទៅហើយអីចឹងទៅវាទៅតាមដំណើរហ្នឹងហើយក៏ខំបំពេញសេចក្តីល្អមេត្តាករុណាជាមួយគ្នានឹងចឹងទៅជាប្តីជាប្រពន្ធនឹងចឹងទៅតែបើវាមានវិបត្តិតាំងពីដំបូងចឹងហើយយើងមានមធ្យោបាយដោះស្រាយគឺត្រូវជួយខ្លួនឯងចឹងជួយដោយជាយាមបំពេញសេចក្តីល្អឡើងវិញណាមានផ្លូវសម្រាប់ដោះស្រាយដោយយើងជាយាមខ្លួនឯងណាអាហ្នឹងចឹងណាប៉ុណ្ណឹងចុះ